Chị mất đi, khi ông chồng chìm riêng chung, bây giờ mất cả đôi chia chìm riêng chung cách đồ lại chung cuộc mười lòng. Khi ông chỉ nhạc tam tán, bỏ đồ miên giang sất ở một tăng pi cả nặng bạc sang cổ chiết mình toàn ở liền. Rồi hốt tôi lúc nên đang ở liền. Ôt bàn xua thà. À, cả nặng bạc sang cổ chiết miên ban tổ tôi bạc chùm nối, không ai ngủ ngất. Pi và tên ná đại lực tế chùm đột đi trong chùm riếp môi thả nơi khăn đông ca và ca là bó tà la ca bất đắc ất miên bằng chết thả cả nạc bạc sân cô chết ban tổ tu bạc chùm đôi tế ất tế dưỡng tầng ọc ní sắp tầng ất đăng ông có ất đăng khi ông có ất đăng còn tại đắng trăm bản này cứ mê thì vi rồi bóc cả xuống mà hạp tệ bàn run cảnh chóc phó tang và mà phơi và môi cảnh chóc đặt chung tới tà là cả à vậy thì dân đắng bản năng có phần tài chẳng đốt đi chẳng chẳng tiên ở rõm bóng ôn chân rôn chiếc cả đôi chia lục lóng ở bán chế riêng thả vì chỉ rương đầy cú ở sau sẽ đai bằng phát. Đại cả nạc bạc dòng cứu chiếc luôn anh. Bạc để xe sức. Cà phía luôn đòi luôn anh. À vậy để khi ông chọn chẳng. Mình phòng thật lòng thì. Cả lúc. Tổ lá ca công phu kê ban bạc ca ơi. Cả nạc bạc dòng cứu chiếc đai mình toàn được liền. Mê ta. Bánh chun mê thử vì nâng bánh chun ở vây ai ta xa chẳng lại tầm phung đầm bấy ca pia cái đây là bọc luôn ca pia ca chọc và can pí ai dựa ca con tài tội là cái nạ bạc sẵn rô chiết luôn ai bạn bạc để xe mân prồng từ ca pia cái đây đốt chứ nó bó là miên chẳng lại tầm phung bà sân chìa sắp cho mày toàn là bảo có chân rung chiếc tầng ọc này bà sân chìa phê nụ cái nạc phạc sân khu chiếc bán bằng chun mê thiệt vi nâng bằng chun krom ca nghe là bọc luôn từ to tăng khá nghe chìa mùi nâng tà la ca sà la cầm bùn mà lẽ chầm ngon lục lòng hai nâng chầm ngon là bọc nhóm và cắt chìa ắt xung ngọt thề tì pro mê thiệt vi kìa miên sức bà cảnh chọc tầng ọc nụ là mấy to thắng mấy đại tỷ tại ai nói nè cứ miên tại phía kia mà khang cốt cứ ai giật cá nâng tỏ là cả đôi chân này mà nè cốt nè cốt tại đăng thả tỏ là cả cái cả tôn liền ta kể dôn lơ à cảnh chọc tì phà man dược ạc đẳng bê bro dược ạc miên sức dương khám miên sức tới bằng chia tỏ là ca ở bác cảnh chọc được tìm miên tại mê thị vi rộp bó cảnh sòng cứu chiếc không sắp bà tên ai còn chọc này miên tại mê thị vi thì tớ miên sức sân áo xong áo tỏ là ca bác cảnh chọc nục nít chỉ mệt mối đặc chống tiên nhà rộng bó ôn ở dù thả ní cứ chia không hốc rộp bó cầm sạc khá cậu đôi chìa xong nàng xí cậu đôi chìa cả nạc cam ca nì dụ rộp bó cả nạc bác xong câu chuyện đây là ngông bên nó bỏ lột xa tu chuyện đăng thả kia liên cả đó kia đồng liên trao cả đó cọp bay trên tay bằng chu mê tử vi dạng hao nhắc có dương ai to tăng hệ đăng này dương thử cho chê khi đi ở tích si và mang mau và mang bên lớp xạ và đá cá dạng hao nhắc có dương đăng tha tỏ lá cá kia trao hướng ấy đây tay là kê ăn này nhát ơi lốt là to tăng lốt mình tận còn hôn này nè mùi rương mùi tiệt tại khi nhóm chấp ở rõm là khi nhóm tam tan khi nhóm chấp ở rõm ôn bán này dì khẳng đám thà kroi bê đài nế kroi bê đài lô cấm sục khà trong làng vơ chia bà thiên cả nạc bạc sẵn khu chiết bê nút qua chiếc đầy tì có sắp tại miền dân là cả mũi cái bắp mình ấy toàn đất
មានសិទ្ធិចូលរួមធ្វើនយោបាយក្នុងគណៈបកណាទេអញ្ចឹងអមបាញ់បាញ់នេះលោកប្អូនក៏បានលើកដែរអូខេចំណុចនេះដែលធ្វើឲ្យខ្ញុំទេជាអ្នកដាក់ការសង្ស័យថា 100% គណៈបកសង្គ្រោះជាតិគឺរលាយដោយសារវត្តមានទណ្ឌិតសំរង្ស៊ីដែលគាត់បានទៅអង្គុយនៅកណ្ដាលគណៈកម្មការនយោបាយរបស់គណៈបកសង្គ្រោះជាតិដែលមិនទាន់បានស្លាប់មុនពេល20ថ្ងៃខ្ញុំចាំច្បាស់ក្នុងជីវិតរបស់ខ្ញុំងាប់ទៅជាខ្មោចក៏នៅតែចាំគឺថ្ងៃទី26ខែតុលាឆ្នាំ2017លោកសំរងស៊ីបានទៅអង្គុយនៅកណ្ដាលនៃគណៈកម្មការនយោបាយរបស់គណៈបកសង្គ្រោះជាតិដែលមិនទាន់បានស្លាប់តែមិនទាន់បានត្រូវគេរំលាយទេមុន20ថ្ងៃដូច្នោះខ្ញុំគិតទេណាហើយលោកយកតែគិតខ្លួនឯងទៅមិនបាច់25ឬក៏26កញ្ចក់នោះទេតែមួយកញ្ចក់នេះគប់គ្រាន់សម្រាប់រំលាយគណៈបកប្រឆាំងហើយដូច្នេះអាជំនួយបរទេសអាលុយអាកាអីហ្នឹងបាច់ចវល់បាច់រោមិនបាច់រោពីព្រោះតែមួយចំណុចក៏អាចយកជាហេតុផលយកជាតក្កល័យក៏យកធ្វើជាបន្ទុកសម្រាប់ចោតប្រកាន់ឲ្យរំលាយគណៈបកនោះចោលបាត់ដែរហេតុអីបាទខ្ញុំនិយាយអញ្ចឹងខុសគ្នា20ថ្ងៃប្អូនឡុងក៏ដូចជាប្រិយមិត្តទាំងអស់គ្នាអាចចង់ចាំបានហើយជួយខមមិនមកទី1ត្រូវខមមិនថ្ងៃខែឆ្នាំដែលលោកសំរងស៊ីលោកដៃក្នុងនាមគាត់ជាតន់ដឹកដែលឆាប់បានហាមគាត់គាត់ទៅអង្គុយហើយប្រកាសថាគាត់នឹងចូលរួមធ្វើកិច្ចការជាមួយនឹងគណៈបកសង្គ្រោះជាតិក្នុងពេលដែលគេកំពុងតែរកកំហុសគណៈបកនោះថ្ងៃទី26បងប្អូនសរសេរទៅថ្ងៃទី26ខែ10ឆ្នាំ2007ដល់ថ្ងៃរំលាយគណៈបកសង្គ្រោះជាតិគឺថ្ងៃទី16ខែ11ឆ្នាំ2017ក្រោយ20ថ្ងៃបានសេចក្តីថាម៉េចអានេះយើងនិយាយក្នុងនាមយើងជាអ្នកក្រៅតឡាការដូចគ្នាបងអូនក៏នៅក្រៅខ្ញុំក៏នៅក្រៅតឡាការតែយើងអាចវាតម្លៃបានថាតឡាការគេកំពុងតែវិវក់រកកំហុសគណៈបកសង្គ្រោះជាតិហេតុអីសំរងស៊ីទៅអង្គុយនៅកណ្ដាលគណៈបកនោះក្នុងពេលដែរគេកំពុងតែរកមុខដូចបោស26កញ្ចប់គេកំពុងតែរើកំពុងតែរុះគេកំពុងតែអានាលីគេកំពុងតែអានាឡៃស្រាប់តែសំរងស៊ីបង្ហាញផុសតាងមួយយ៉ាងច្រងងោថាសំល្មមលេខបានយកតែមួយហ្នឹងក៏គាត់ពីព្រោះច្បាប់បានចែងមកអញ្ចឹងនេះគឺជាការសន្និដ្ឋានអ្វីដែលលោកប្អូនបានសួរថារកមិនឃើញកញ្ចប់លុយរកមិនឃើញចំនួនលុយពីបរទេសអូខេមិនបាច់រអទេអាលុយអាឡាំងអីហ្នឹងមិនបាច់រអទេមិនបាច់រអទេព្រោះរអអត់ឃើញថាអត់ឃើញទេចុះតែឃើញមួយចំណុចនោះគ្រប់គ្រាន់សំល្មមនឹងគេអាចរំលាយតឡារំលាយកដាក់បាក់សង្គមជាតិនោះបានហើយអានេះយើងនិយាយអំពីស្មារតីនៃច្បាប់ណូណាបាទបាទតើបងអូនយល់យ៉ាងម៉េចអានឹងជាសិទ្ធិរបស់បងអូនបាទអរគុណអរគុណអ្វីដែលលោកសវណ្ណនិយាយគឺខ្ញុំទទួលយកនៅចំណុចត្រង់ថាអ្វីដែលលោកខាន់សវណ្ណបានលើកឡើងពាក់ព័ន្ធជាមួយនឹងរឿងលុយរឿងកាក់អីអានឹងបាទនិយាយណាអានឹងទុកថា clarify ឥឡូវលោកសវណ្ណបានលើកឡើងពាក់ព័ន្ធជាមួយវត្តមានរបស់លោកសំរងស៊ីជាវត្តមានដែលធ្វើឲ្យគេរំលាយគណៈបកសង្គ្រោះជាតិមិនចឹងទេតាមច្បាប់ស្ដីពីគណៈបកនយោបាយដែលរបបលោកហ៊ុនសែនសភាលោកហ៊ុនសែនបានធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបន្ថែមបន្ទាប់ពីដេញលោកសំរងស៊ីហើយទុកលោកសំរងស៊ីចាត់ទុកលោកសំរងស៊ីជាទុនដិតហើយខ្ញុំសូមជំរាបជូនលោកខាន់សវណ្ណនិងបងប្អូនខាងគណៈបកប្រជាជនដែលគ្រប់គ្រង
គណៈបព្វជិជនទាំងអស់ឲ្យបានជ្រាបចេះវិបត្តិនយោបាយនិងបញ្ហាដែលលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិវាចាប់ផ្ដើមដំបូងខ្ញុំនិយាយអំពីការចាប់ផ្ដើមរបស់លោកហ៊ុនសែនតាំងពីឆ្នាំ2016ចុងឆ្នាំ2010ចុងឆ្នាំ2015គឺគម្រោងការរំលាយគណៈបកសង្គ្រោះជាតិត្រូវបានលោកហ៊ុនសែនគាត់រៀបចំផែនការហើយការរៀបចំផែនការនេះមិនមែនតែនៅក្នុងស្រុកទេសំបីតែនៅក្រៅស្រុកក៏លោកហ៊ុនសែនគាត់បានរៀបចំរួចជាស្រេចសម្រាប់ជើងព្រួលសំបីតែអាសេកនៅក្រៅស្រុកក៏លោកហ៊ុនសែនបានរៀបចំជាស្រេចនៅក្នុងឆ្នាំ2016ហើយខ្ញុំនិយាយនេះមិនមែនចេះតែធ្វើសេចក្តីសន្និដ្ឋានស្មានទេសេកនៅក្រៅស្រុកនេះគឺជាសេកដែលត្រូវបានគេជួលលុយឲ្យនិយាយទេឥឡូវខ្ញុំចាប់ផ្ដើមនិយាយពីបញ្ហាវិបត្តិនៅក្នុងប្រទេសកម្ពុជាគឺវាចាប់ផ្ដើមដំបូងចាប់ផ្ដើមពីលោកហ៊ុនសែនចែកចៅលោកសំរងស៊ីឲ្យធ្វើការជាមួយគាត់ឲ្យដេញលោកកឹមសុខាចេញថាគាត់មិនសប្បាយចិត្តមួយកឹមសុខាទេមិនអាចធ្វើការមួយកឹមសុខាបានទេលាក់នឹងលាក់អីជាដើមមិនអញ្ចឹងបងប្អូនធ្លាប់ឮហើយការដែលលោកហ៊ុនសែនជាមួយនឹងលោកសំរងស៊ីទៅសៀមរាបគឺដំបូងគឺលោកហ៊ុនសែនចែកចៅលោកសំរងស៊ីឲ្យធ្វើជាគណៈបកមួយសម្រាប់ចាញ់លោកហ៊ុនសែនបាទពីព្រោះលោកហ៊ុនសែនគាត់តែងតែប្រាប់គេប្រាប់ឯងថាគាត់ដកខ្លួនមិនរួចទេបងប្អូនអើយគាត់ដកខ្លួនអត់រួចទេអាហ្នឹងគឺជាចំណុចមួយដែលយើងដឹងថាតើលោកហ៊ុនសែនដកខ្លួនអត់រួចពីអ្នកណាយើងដឹងហើយយើងយល់ពីបញ្ហាអស់ទាំងហ្នឹងបន្ទាប់ពីលោកសំរងស៊ីមិនបានចូលរួមចំណែកជាមួយគាត់មានចេតនាសម្លាប់លោកសំរងស៊ីចោលតែម្ដងមិនឲ្យលោកសំរងស៊ីធ្វើនយោបាយតទៅទៀតបាទហើយការសម្លាប់លោកសំរងស៊ីតាមរយៈនៃការទម្លាក់ទំនងមួយលោកកឹមសុខាបងប្អូនទាំងអស់បានដឹងហើយពេលដែលលោកសំរងស៊ីគាត់ចេញមកក្រៅប្រទេសពេលសកកម្មមកក្រៅប្រទេសលោកហ៊ុនសែនចាប់ផ្ដើមចាត់ការលោកសំរងស៊ីតែម្ដងមិនមែនលោកសំរងស៊ីរត់ទេកាលហ្នឹងលោកសំរងស៊ីពេលសកកម្មមកក្រៅប្រទេសពេលហ្នឹងលោកហ៊ុនសែនចាប់ផ្ដើមឲ្យលើកបណ្ដឹងសារទុកឡើងមកវិញដើម្បីប្តឹងលោកសំរងស៊ីចេញកាលនោះមិនទាន់ធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅក្នុងមាត្រាទុនដិតដែលហាមមិនឲ្យធ្វើនយោបាយទេគឺអត់ទាន់មានទេកាលនោះមិនយ៉ាងលោកខាន់សវណ្ណបាទបន្ទាប់ពីនឹងហើយខ្ញុំរៀបរាប់ខ្លីៗបន្តិចដើម្បីឲ្យបងប្អូនកុំស្ដាប់វែងពេកខ្លីៗបានហើយយើងឃើញព្រឹត្តិការណ៍បានវាកើតឡើងឃើញទេព្រឹត្តិការណ៍កើតឡើងពេលដែលលោកសំរងស៊ីត្រូវបានតុលាការទីក្រុងភ្នំពេញប្រកាសថាជាទុនដិតសភាលោកគណៈបកប្រជាជនកម្ពុជាបានធ្វើវិសោធនកម្មថាទុនដិតមិនអោយធ្វើនយោបាយបានឃើញទេគឺមានន័យថាលោកហ៊ុនសែនមានចេតនាសម្លាប់ជីវិតនយោបាយលោកសំរងស៊ីហើយគណៈបកសង្គ្រោះជាតិចាប់ផ្ដើមបញ្ហាតាំងតែពីគេធ្វើបាបលោកសំរងស៊ីមកម្លេះអញ្ចឹងកញ្ចប់នយោបាយដែលកើតឡើងនៅត្រូវដោះស្រាយគឺដោះស្រាយតាំងតែពីចាប់ផ្ដើមបំផ្លាញលោកសំរងស៊ីហើយបំផ្លាញលោកសំរងស៊ីហើយពេលដែលគណៈបកសង្គ្រោះជាតិលើកប្រធានថ្មីមិនទាន់លើកប្រធានថ្មីទេនៅជាស្ដីទីក្រសួងមហាផ្ទៃបង្ខំឲ្យគណៈបកសង្គ្រោះជាតិរើសប្រធានថ្មីក្រសួងមហាផ្ទៃពេលដែលគណៈបកសង្គ្រោះជាតិរើសប្រធានថ្មីហើយមានយន្តការដាក់អនុប្រធានរហូតដល់3រូបខាងមហាផ្ទៃអត់ព្រមថាវាខុសលក្ខន្តិកៈយើងធ្វើលក្ខន្តិកៈវិសាមញ្ញ2ដង3ដងដើម្បីកែតម្រូវទៅតាមក្រសួងមហាផ្ទៃចេតនាកម្មរបស់មហាផ្ទៃជាមួយនឹងលោកហ៊ុនសែនគឺមានចេតនាកម្មដើម្បីរំលាយយើងតែម្ដងកុំថាឡើយយកទេវតាពីឋានប្រអិនមកការពារក្តីទោះជាប្រអិនប្រព្រំយមយៈមកការពារក្តីក៏ត្រូវតែលោកហ៊ុនសែនបាទក៏ត្រូវតែលោកហ៊ុនសែនរំលាយគណៈបកនឹងចោលដែរចំណុចដែលខ្ញុំឃើញសារបានទាំងអស់ខ្ញុំចង់បញ្ជាក់ថាបញ្ហាទាំងអស់វាជាបញ្ហានយោបាយទោះជាយើងបញ្ជូនមេធាវីទៅក្តីឬមិនបញ្ជូនទៅក្តីក៏លោកហ៊ុនសែនត្រូវតែរំលាយឲ្យខានតែបានទោះជាលោកសំរងស៊ីចូលក្តីមិនចូលក្តីក៏លោកហ៊ុនសែនត្រូវតែរំលាយឲ្យទាល់តែបាននេះជាបញ្ហានយោបាយវាមិនមែនជាបញ្ហាផ្លូវច្បាប់ទេរបបលោកហ៊ុនសែនតាការបស់លោកហ៊ុនសែនអត់អនុវត្តតាមផ្លូវច្បាប់ទេទោះជាអ្នកឯងបញ្ជូនតឡាការមកពីឋានប៉ិនណាក៏ដោយក៏ទៅអត់រួចដែរពីព្រោះលោកហ៊ុនសែនមានចេតនារំលាយទៅហើយរំលាយហើយដើម្បីដោះស្រាយបញ្ហាសម្រួលស្ថានភាពនៅពេលក្រោយអានឹងគឺជាអ្វីដែលខ្ញុំចង់ជំរាបជូនអញ្ចឹងហើយបានជាគណៈបកសង្គ្រោះជាតិថាអើវាមិនចាំបាច់ទេបើលោកហ៊ុនសែនចង់អញ្ចឹងហើយ
ហើយកុំយកបញ្ហាកុំយកបញ្ហាថាដោយសារសំរងស៊ីទោះជាលោកសំរងស៊ីចូលអង្គុយនៅពីមុខណែគណៈកម្មាធិការនយោក្តីមិនចូលអង្គុយក្តីណាលោកខាន់សវណ្ណខ្ញុំជឿថាលោកហ៊ុនសែននៅតែប្រំលាយពីព្រោះវាជាចេតនានយោបាយរបស់លោកហ៊ុនសែនទៅហើយអញ្ចឹងមិនបាច់និយាយពីរឿងច្បាប់អីទេនៅក្នុងកម្ពុជានោះពេលដែលនិយាយដល់បញ្ហានយោបាយនិយាយតែពីបញ្ហានយោបាយកាលណាបើយើងនិយាយពីបញ្ហានយោបាយបញ្ហានយោបាយវាមិនមែន1បូក1ស្មើ2ទេវាអាច1បូក1ស្មើ4ស្មើ5ស្មើ6ហើយវិបត្តិហ្នឹងក៏អញ្ចឹងដែរវាមិនមែនចេះតែទៅអញ្ចឹងរហូតទេវាអាចត្រឡប់មកវិញអញ្ចឹងហើយបានជាខ្ញុំចូលរួមប៉ុណ្ណឹងថាអ្វីដែលខ្ញុំបានដែលលោកខាន់សវណ្ណបានលើកឡើងគឺខ្ញុំមិនឯកភាពទាំងស្រុងទៅលើថាដោយសារមានវត្តមានច្បាប់ហ្នឹងទេច្បាប់ហ្នឹងគឺវាជាវិបត្តិរបស់ច្បាប់ហ្នឹងគឺគ្រាន់តែចេញមកភ្លាមគណៈបកសភារលកហ៊ុនសែនហ្នឹងគាត់ធ្វើមកភ្លាមហ្នឹងអន្តរជាតិក្តីសហគមន៍អឺរ៉ុបក្តីអ្នកផ្សេងផ្សេងគេស្កោតទោសអង្គការសង្គមស៊ីវិលគេស្កោតទោសរួចទៅហើយគេថាច្បាប់ហ្នឹងវាមិនបញ្ជាក់អំពីលទ្ធិប្រជាធិបតេយ្យមិនបញ្ជាក់ពីសេរីភាពលក្ខណៈអីជាដើមអញ្ចឹងចំណុចត្រង់ហ្នឹងគឺអញ្ចឹងអញ្ចឹងសូមចូលរួមនៅក្នុងចំណុចដែលថាលោកខាន់សវណ្ណថាដោយសារតែលោកសំរងស៊ីចូលទៅអង្គុយបានគេយកលេសហ្នឹងដើម្បីរំលាយប៉ុន្តែអាលេសហ្នឹងឯងលោកខាន់សវណ្ណសុំបញ្ជាក់បន្តិចនៅពេលណាដែលតុលាបាទនៅពេលណាដែលតុលាការចេញកាត់ទោសកំបាំងមុខក្តីកាត់ទោសមិនកំបាំងមុខក្តីឧបមាថាយើងបានទៅចូលរួមបកស្រាយបំភ្លឺក្តីមិនបានទៅចូលរួមបកស្រាយបំភ្លឺក្តីក៏គេត្រូវកាត់ទោសក៏ចេញសារដីកាកាត់ទោសគណៈបកនឹងពីបត់ស្អីពីបត់ស្អីឧបមាថាឥឡូវដោយសារសំរងស៊ីជាទុនដិតឧបមាថាបើសារដីកាសម្រាប់កាត់ទោសនឹងចេញថាដោយសារទុនដិតសំរងស៊ីអានឹងវាជារឿងមួយប៉ុន្តែសារដីកាកាត់ទោសកំបាំងមុខហេតុអីបានជាអត់ផ្ញើអាកដាសានឹងប្រាប់គេថាកំបាំងមុខមានន័យថាដោយសារអត់មានអ្នកទៅចូលរួមទេពាក្យថាកំបាំងមុខមិនមែនមានន័យថាកំបាំងទាំងសារដីកាទេសារដីកាគេត្រូវតែប្រកាសជាសាធារណៈបន្ទាប់ពីកាត់ទោសរួចមិនអញ្ចឹងហើយតើសារដីកាដែលប្រកាសទោសរួចហើយលោកខាន់សវណ្ណបានឃើញមេធាវីការពារក្តីរបស់លោកហ៊ុនសែនមេធាវីអីឈ្មោះអីដែលគាត់ចេញមកប្រកាសហើយមានពួកគេមកខ្សឹបអាពេលដែលគាត់កាត់ក្តីហើយនោះកាត់ក្តីហើយខ្ញុំមានបងប្អូនមានវីដេអូហ្នឹងមេធាវីគីតិចហ៎មេធាវីគីតិចដែលគាត់ចេញមកសេចក្តីថ្លែងការណ៍លោកខាន់សវណ្ណឯងដឹងមិនអីហ៎ក្រសួងតឡាការកម្ពូលគេត្រូវមានអ្នកណែនាំពាក្យគេមួយនៅពេលដែលតឡាការកម្ពូលចេញសេចក្តីសម្រេចអ្វីមួយគេត្រូវឲ្យអ្នកណែនាំពាក្យនៃតឡាការកម្ពូលដើម្បីមកនិយាយពីព្រោះវាជាវិជ្ជាជីវៈរបស់គេហេតុអីបានជាពេលដែលតឡាការកម្ពូលកាត់ទោសគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ហេតុអ្វីបានជាត្រូវឲ្យមេធាវីគីតិចដែលជាមេធាវីកាពីដើមចោតនឹងឲ្យទៅបកស្រាយជំនួសតឡាការទៅវិញនេះគឺជាបញ្ហាមួយទៀតពេលដែលលោកមេធាវីគីតិចនិយាយអត់តន់ចប់មានអាដែងមកខ្សឹបចុះឡើងចុះឡើងគ្មានច្បាប់ទម្លាប់អីលោកខាន់សវណ្ណឯងមើលចំណុចត្រង់ហ្នឹងក៏របបលោកហ៊ុនសែនប្រទេសផ្ដាស់ដែរហ្នឹងគឺចំណុចខ្ញុំចង់បញ្ជាក់ប៉ុណ្្នឹងបាទអូខេអរគុណក្មួយឡំចាំអរគុណណាស់ហើយយើងក៏ពុំចាំបាច់ទៅជជែកវែកញែកពីរឿងច្បាប់នេះដែរមើលទៅវាឲ្យវាទៅអញ្ចឹងសិនទៅឲ្យទៅអញ្ចឹងឥឡូវយើងសុំបាទយើងសុំបដូររឿងមករឿងបញ្ហាដែលលោកសំរងស៊ីប្រកាសថាលោកនឹងចូលស្រុកនាពេលខាងមុខដល់ខ្លីនេះអូខេចំណុចនេះខ្ញុំចង់ឲ្យលោកឡុងអាចស្ដាប់អំពីចរិតសន្យាម្ដងហើយម្ដងទៀតរបស់លោកសំរងស៊ីបន្តិចថាតើគាត់ធ្លាប់បានស្រាយពីបញ្ហាចូលស្រុកនេះប្រហែលដងហើយឥឡូវសូមអនុញ្ញាតពីប្រិយមិត្តក៏ដូចជាក្មួយឡុងអរគុណណាស់ដែលក្មួយបានចំណាយពេលវេលាចូលរួមក្នុងសូអង្គប្រាជ្ញរបស់យើងបាទអរគុណដូចគ្នាបាទបាទថ្ងៃនេះឥឡូវសូមស្ដាប់នេះបាទឆែកខ្ញុំសូមស្នើថាបើចង់ឲ្យមានការបោះឆ្នោតត្រឹមត្រូវត្រូវតែខ្ញុំក្នុងឋានៈខ្ញុំជាគូប្រកួតមួយរូបគូប្រកួតដែលជាបេក្ខជននាយករដ្ឋមន្ត្រីតតាំងជាមួយលោកហ៊ុនសែនសូមឲ្យលោកហ៊ុនសែនមានភាពក្លាហានកុំឲ្យរារាំងរូបខ្ញុំមកប្រកួតជាមួយគាត់
รียบเทียบได้นึงคู่ประดาลคู่ประดาลคือมีปีนี้ในเรื่องสายเวียนไฮโลคอนเซนต์ก่อนในสายเวียนแต่เมื่อไหร่ก่อนอัพมีนนานต่อจมุ่ยก่อนนานจมุ่ยขจรที่ก่อนมันอายประกาศก่อนเชียร์ขจรแล้วเนี่ยตอนจะมีคู่ประกวดไฮคณะบัตรสองโปรเจกต์บัตรจัดตั้งรูปขย่มจิกิจิคู่ประกวดจิไปกันจนในยุครัมไทยต่อตั้งจมุ่ยโลคอนเซนต์ที่ฉันเป็นต้องใช้เหตุการณ์ខ្ញុំចង់ទាញអារម្មណ៍ប្រិយមិត្តនិងក្បួយឡុងខ្ញុំមិនចង់ឲ្យក្បួយឡុងឆ្លើយនឹងសំណួររបស់ខ្ញុំថាតើលោកសំរាស៊ីនិយាយនេះពេលណាឆ្នាំណាថ្ងៃណាទេខ្លាចគេលោកប្អូនមិនអាចចាំចាំបានព្រោះខ្ញុំជាម្ចាស់វីដេអូនេះគឺជាបទសម្ភាសន៍មួយរវាងលោកសំរាស៊ីនិងជនច័ន្ទបុតក្នុងរលកធាតុអាកាសអាស៊ីសេរីគឺបទសម្ភាសន៍នេះគឺក្នុងពេលដែលលោកកឹមសុខាកំពុងតែស្ថិតនៅក្នុងតំណែងជាប្រធានគណៈបក្សសង្គ្រោះជាតិតែយើងបែរជាឮលោកសំរាំងស៊ីគាត់ស្រែកថាមានតែរូបគាត់ម្នាក់គត់ដែលត្រូវតែចូលខ្លួនមកឈរធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីទល់គ្នាតទល់ណាទល់គ្នាជាមួយនឹងលោកហ៊ុនសែនគ្មានណាក្រៅពីគាត់ទេណាអ្វីដែលគាត់និយាយខ្ញុំចង់ឲ្យលោកស្ដាប់មួយទៀតថាតើចរិតរបស់លោកសំរាំងស៊ីដូចម្ដេចដែរបញ្ជាក់ម្ដងទៀតអ្វីដែលសំរាំងស៊ីកំពុងតែនិយាយហ្នឹងអាមាញ់មាញ់នេះគឺក្នុងពេលនោះលោកកឹមសុខាកំពុងតែស្ថិតនៅជាតំណែងប្រធានគណៈបកហើយអត់ទាន់មានចាប់អត់ទាន់មានចងឯទាំងអស់គឺក្រោយពេលបោះឆ្នោតឃុំសង្កាត់រួចបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017បោះឆ្នោតឃុំសង្កាត់ហើយព្រឹកសំរាំងស៊ីឃើញបានជោគជ័យបានដល់ទៅប្រជិត500ឃុំស្រាប់តែសំរាំងស៊ីស្រែកវឹងពីស្រុកក្រៅមកថាគាត់នឹងចូលមកស្រុកខ្មែរឲ្យតែហ៊ុនសែនបាក់ឲ្យចូលកញ្ចោភ្លាមដើម្បីចូលមកបើកយុទ្ធនាការឃោសនាយកដណ្ដើមសិលឹកឆ្នោតពេលបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ឥឡូវសូមស្ដាប់ម្ដងទៀតឲ្យលម្អិតនេះកន្លែងផ្សេងណាហើយក្នុងការបោះឆ្នោត2018បោះឆ្នោតថ្នាក់ជាតិនេះហើយខ្ញុំត្រូវតែវិញមកវិញដាច់ខាតពីព្រោះទោះជាខ្ញុំមិនបានមកនៅទៅទៅប្រទេសកម្ពុជាជួយគូសនៅក្នុងបក្សសង្គ្រោះជាតិឆ្នាំ2017ខ្ញុំមិនមែនជាបេក្ខជននៃឃុំទេបេក្ខជននៃឃុំមានច្រើនរាប់ពាន់លាក់រាប់រយរាប់ពាន់លាក់ហើយការប្រគល់ប្រជែងឃុំតែនៅឆ្នាំ2018គឺជាការប្រគល់ប្រជែងថ្នាក់ជាតិគឺជាលើតំណាងរាជហើយគណៈបក្សណាមានតំណាងរាជជាជាទីដែលរដ្ឋាភិបាលក្របាននោះនឹងមានជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីខ្ញុំជាបេក្ខជននាយករដ្ឋមន្ត្រីថ្មីលោកហ៊ុនសែនជាបេក្ខជននាយករដ្ឋមន្ត្រីចាស់ដូច្នេះការប្រគល់បច្ច័យនេះចុងក្រោយគឺការប្រជុំប្រគល់បច្ច័យរវាងបុគ្គលពីររវាងបេក្ខជននាយករដ្ឋមន្ត្រីគឺមានតែពីររូបទេយើងអាចៀបឈៀបទៅនឹងការប្រដាល់កីឡាប្រដាល់នៅលើសាយវៀនខ្ញុំត្រូវឡើងលើសាយវៀនដល់ជាមួយលោកខុនសែនអ្នកដាច់ឈ្នះធ្វើនាយករដ្ឋមន្ត្រីពេលហ្នឹងបានវត្តមានរបស់ខ្ញុំជាការចាំបាច់មិនមែនបោះឆ្នោតឃុំទេខ្ញុំមិនមែនបេក្ខជននៃឃុំទេតែខ្ញុំបេក្ខជនជានាយករដ្ឋមន្ត្រីតតាំងជាមួយខុនសែនខ្ញុំមានសំណួររបស់អ្នកហើយចូលមកម្នាក់ទៀតជាសំណួរចុងក្រោយគឺសំណួររបស់លោកសវណ្ណរិទ្ធពីភ្នំពេញបាទសូមជ័យលោកសវណ្ណរិទ្ធបាទអរគុណបងប្អូនយើងយកទៅគាំទ្រហើយទៅតាមដែរថាអីដល់ចូលជាចូលរួមបងប្អូនណាចំនួនខ្ញុំខ្ញុំចង់ធ្វើតទៅយុទ្ធសាស្ត្រពិសេសទីថាអាឯកឧត្តមមានការផ្សាយខ្លះទេនៅពេលដែលឆ្នាំ2018នេះខ្ញុំមកពីខាងស្រុកហើយអ្នកឯកឧត្តមមានការបែកបាក់នេះនៅពេលចុងក្រោយឯកឧត្តមកឹមសុខាគាត់ក្លាប់ខាងអត់ឲ្យឯកឧត្តមចូលជាបែកជាយុវរំដែរយុវតាឯកឧត្តមមានការបែកបាក់ខ្លះយុវតាមក
មិនសំខាន់ទោះតែសោះអ្នកណាធ្វើនាយករដ្ឋមន្ត្រីក៏បានដែរប៉ុន្តែសូមឲ្យមានឧត្តមគតិសង្គ្រោះជាតិសូមឲ្យគោរពគោលការណ៍សង្គ្រោះជាតិសូមឲ្យធ្វើអ្វីតាមដែលប្រជារាស្ត្រខ្មែរចង់បានឲ្យទឹកដីយើងបានគង់វង្សការពារទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិប្រជារាស្ត្រឲ្យបានគង់វង្សជានេះឲ្យប្រជារាស្ត្រមានសិទ្ធិសេរីភាពដើម្បីពេញលេញលោកឡុងក៏ដូចជាប្រិយមិត្តទាំងអស់គ្នាបានស្ដាប់ឮដែរទីបទសម្ភាសន៍នេះមិនមែនជារឿងលៀបពណ៌ស្អីដែលគេថាតាសវណ្ណនឹងងកវាងអុយ90អីទេគឺជាសំឡេងដែលខ្ញុំថតចេញពីវត្ថុអាស៊ីសេរីកាលនោះអង្គប្រុសប្រាមានចរិតតាំងពីដើមទីមកហ៊ាននិយាយអីហ៊ានវាយតម្លៃអីត្រូវតែមានផ្ោះតាសំឡេងបទសម្ភាសរបស់លោកសំរងស៊ីនឹងជនច័ន្ទបុត្រនេះគឺសបញ្ជាក់ឲ្យឃើញថាក្នុងពេលដែលលោកកឹមសុខាដឹកនាំដណ្ដើមបានតំណែងមេឃុំ489ឃុំលើ1620ផ្លែឃុំឯងសំរងស៊ីក៏ស្រែកពីក្រៅស្រុកមកថាអូខេអារឿងបោះខុំគឺខុំតែគាត់មិនមែនជាបេក្ខជនខុំទេគាត់បេក្ខជននាយករដ្ឋមន្ត្រី2018ក្នុងពេលដែលកឹមសុខាកំពុងតែជាប្រធានបកពីនោះកឹមសុខាអំណាចទៅពេញដៃអត់តន់ជាប់គុកអត់តន់មានស្អីទាំងអស់ស្របពេលនោះបាទបាទហើយយមិតបានសួរថាតើលោកសំរងស៊ីមានការព្រួយបារម្ភដែរទេបើសិនជាពេលឈ្នះហើយដល់ពេលឆ្នាំ2018បោះឆ្នោតនេះស្រាប់តែលោកកឹមសុខាអត់ព្រមឲ្យលោកឈោធ្វើជាតំណែងនាយករដ្ឋមន្ត្រីហ៎គេគាត់ឆ្លើយត្រឡប់វិញផ្លែគាត់ថាអូអត់សំខាន់ទេចឹងពីដំបូងគាត់ថាមានតែគាត់គត់ម្នាក់គត់តែបាក់ចាក់តាំងគាត់ឲ្យទៅឈោធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីគាត់បញ្ជាក់ដល់ពីរដងគាត់ថាមានតែសំរងស៊ីជានាយករដ្ឋបេក្ខជននាយករដ្ឋមន្ត្រីថ្មីនិងហ៊ុនសែនជាបេក្ខជននាយករដ្ឋមន្ត្រីចាតែអត់មានឈ្មោះកឹមសុខាទេពេលនោះភ្លាមភ្លាមប្រិយមិត្តខោពីព្រំពេញទៅគាត់ថាអើអាយអាដាមអត់មានភ័យខ្លាចប្រតិកម្មលោកកឹមសុខាមិនព្រមឲ្យអាយអាដាមធ្វើជាតំណែងនាយករដ្ឋមន្ត្រីទេឬតែគាត់តកកលាស់ថាអីអាណាធ្វើក៏បានដែរចំណុចនេះដែលអាចធ្វើឲ្យប្រជាពលរដ្ឋខ្មែរក៏ដូចជាអង្គប្រុសប្រាជរបស់យើងមានការចាប់អារម្មណ៍ថាលោកសំរងស៊ីបានបំពេញសិទ្ធិរបស់លោកកឹមសុខាតាំងពីពេលនោះមកម្ល៉េះចាំហើយទើបមានរឿងផ្សេងផ្សេងដូចម្ដងថ្ងៃហ្នឹងរហូតមកដល់ថ្ងៃនេះទៀតសូមតិចទៀតណាលោកប្អូនឡុងចង់បញ្ជាក់លោកប្អូនតិចបន្តិចខ្ញុំនឹងប្រគល់ទីនេះជូនលោកប្អូនមកដល់ថ្ងៃនេះក៏ស្រាប់តែឮមកដល់ទីនេះណាបងណាប្អូនអាចស្ដាប់នេះតិចទៀតលោកអេចអៀងនេះប្រកាសថ្ងៃទីមិនសមបាច OK ខ្ញុំសូមចាក់ផ្សាយត្រឹមតែនេះគឺជាសេចក្តីថ្លែងការណ៍របស់លោកអេងឆេអៀងចេញពីសហរដ្ឋអាមេរិកមកវិញថាគឺជាការសម្រេចរបស់គណៈកម្មាធិការបកសង្គ្រោះជាតិបាទត្រូវ
ឲ្យលោកសំរងស៊ីត្រូវតែធ្វើមេត្តាភូមិរបស់ចូលស្រុកខ្មែរវិញហើយគាត់មានវិធានការរបស់គាត់5ចំណុចឯណោះខ្ញុំសូមសុខបដំតិនគ្រាន់តែចង់បញ្ជាក់ថាឥឡូវនេះលោកសំរងស៊ីចាប់ផ្ដើមប្រកាសចូលមកស្រុកខ្មែរទៀតហើយដោយឈរលើស្មារតីថាសមោហភាពនៃគណៈបកសង្គ្រោះជាតិដែលគ្រប់គ្រងដោយលោកសំរងស៊ីក្នុងតំណែងជាប្រធានស្ដីទីនឹងធ្វើការវិលត្រឡប់ចូលមកក្នុងស្រុកបាទេក្នុងនោះប្រកាសឲ្យខ្លីគាត់បានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសត្រៀមប្រមូលគ្នាទទួលគាត់ផងណានិយាយសង្ខេបឲ្យខ្លីបាទបាទឥឡូវនេះយើងក៏បានឃើញលោកភិក្ខីខាងលោកកឹមសុខាក៏បានចេញសេចក្តីថ្លែងការណ៍ដែលមានត្រារបស់គណៈបក្សសង្គមជាតិថ្លែងបដិសេធរាល់ការសម្រេចចិត្តផ្សេងផ្សេងរបស់លោកសំរងស៊ីគាត់ថាអត់ទទួលស្គាល់សំរងស៊ីទេអ្វីដែលសំរងស៊ីប្រកាសអ្វីដែលគណៈកម្មាធិការស្អីគេនោះនៅឯសហរដ្ឋអាមេរិកដែលថាជាឆន្ទៈរបស់សង្គមជាតិបានត្រូវលោកកឹមសុខាទាត់ចោលបាត់ហើយក្នុងពេលថ្ងៃនេះដែរដូច្នេះក្នុងនាមបងប្អូនជាអ្នកគ្រប់គ្រងសង្គមជាតិនៅឯនីសមុទ្រតើបងយល់ដូចម៉េចដែរបាទអរគុណអរគុណលោកខាន់សវណ្ណអរគុណច្រើនណាស់ដែលបានផ្ដល់ឱកាសឲ្យខ្ញុំចូលរួមនៅក្នុងការជជែកជាមួយលោកនៅថ្ងៃនេះខ្ញុំអរគុណមែនទែនចំពោះការសន្ទនាគ្នារវាងលោកនិងខ្ញុំហើយអរគុណចំពោះបងប្អូនដែលជេរបងប្អូនអាចជេរតាមសេរីវាជារឿងធម្មតាទេសំខាន់គឺខ្ញុំជាមួយនៅលោកខាន់សវណ្ណជជែកគ្នាពីគំនិតហើយបងប្អូនចង់ជេរអ្វីក៏តាមតើបងប្អូនទៅចោះលោកខាន់សវណ្ណនៃពាក់ព័ន្ធជាមួយនឹងដែលអ្វីដែលលោកបានចាក់អម្បាលមិញពាក់ព័ន្ធនឹងសម្ដីលោកសំរងស៊ីខ្ញុំមិនចាំបាច់ស្វែងរកខុសត្រូវទេអ្វីដែលជាសម្ដីរបស់គាត់ខ្ញុំគាត់នៅបញ្ជាក់ប៉ុណ្ណេះខ្ញុំគាត់នៅបញ្ជាក់ថាអ្វីដែលលោកសំរងស៊ីគាត់បានលើកឡើងគឺជាស្មារតីនៃកិច្ចប្រំប្រែងរវាងសំរងស៊ីកឹមសុខារវាងគណៈបកសន្ធិមនុស្សជាមួយនឹងគណៈបកសំរងស៊ីដូច្នេះគាត់និយាយនៅក្នុងកិច្ចប្រំប្រែងរបស់ពួកគាត់ដូច្នេះយើងមិនមែនជារួមបើលោកខាន់សវណ្ណជាគណៈបព្វជិជនលោកខាន់សវណ្ណអាចមិនអាចលូកលាន់កិច្ចការងាររបស់ហ្នឹងទេព្រោះកិច្ចការងារទាំងអស់ហ្នឹងមានតែសំរងស៊ីកឹមសុខាទេពីព្រោះច្បាប់ស្ដីពីគណៈបកនយោបាយដែលគេចោញគ្នាគេមានអាកិច្ចសន្យារវាងគ្នានឹងគ្នាដើម្បីតំណាក់តំណងនឹងច្បាច់បញ្ចូលគ្នាបានគេមានកិច្ចសន្យារបស់គេដាច់ដោយឡែកហើយយើងមិនដឹងថាតើកិច្ចសន្យាគេរវាងកឹមសុខាសំរងស៊ីហ្នឹងយ៉ាងម៉េចទេអាហ្នឹងទី1ទី2ដែលលោកខាន់សវណ្ណបានបកស្រាយថាក្នុងឋានពេលដែលលោកកឹមសុខាកំពុងតែកាន់អំណាចកំពុងតែធ្វើជាប្រធានបកលោកសំរងស៊ីបែរជានិយាយថាគាត់មានតែគាត់ទេដែលជាតំណែងនាយករដ្ឋមន្ត្រីអានឹងហើយដែលគាត់ចង់និយាយថាបើលោកសំរងស៊ីគ្មានកិច្ចព្រមព្រៀងអ្វីមួយជាមួយនឹងលោកកឹមសុខារវាងនឹងគាត់ទេគាត់អត់អាចប្រើឆន្ទានុសិទ្ធិនៅក្នុងការនិយាយរបៀបនឹងបានទេរីឯលោកកឹមសុខាដែលត្រូវបានយើងជ្រើសតាំងទាំងបង្ខំចិត្តឲ្យគាត់ធ្វើជាប្រធានគណៈបកសង្គ្រោះជាតិក៏ដោយសារតែនយោបាយបង្ខំនិងនយោបាយរបស់លោកហ៊ុនសែនដែលលោកហ៊ុនសែននឹងព្យាយាមដេញលោកសំរងស៊ីឲ្យចេញធ្វើយ៉ាងម៉េចឲ្យគណៈបកនឹងគ្មានមេបកដឹកនាំអានឹងយើងនិយាយឲ្យចំចឹងមកគឺវាអញ្ចឹងអញ្ចឹងបញ្ហាដែលលោកកឹមសុខាឡើងជាប្រធាននេះគឺជាការដែលលោកហ៊ុនសែនទាញលោកកឹមសុខាឲ្យខ្លាយទៅជាប្រធានដោយបំផ្លាញសំរងស៊ីចោលដូច្នេះយើងអត់យកជាការទេអាលបែងអស់ហ្នឹងយើងអត់អាចយកជាការបានទេអញ្ចឹងដែលអាចយកជាការបានអ្វីដែលជាស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងម៉ានីលដែលធ្វើឲ្យកើតឡើងនៅគណៈបកនឹងមួយបានគាត់និយាយនៅក្នុងស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងម៉ានីលមិនមែនជាការប្លន់គ្នាទៅវិញទៅមកទេបើសិនណាជាលោកកឹមសុខាប្លន់នៅអាកិច្ចព្រមព្រៀងទីក្រុងម៉ានីលអានឹងកឹមសុខាខុសបើសំរងស៊ីប្លន់ឬក៏ក្បត់នៅទីក្រុងម៉ានីលកឹមសុខាខុសសំរងស៊ីខុសដូច្នេះគាត់និយាយទាំងអស់ទ
ោះជាក្នុងរូបភាពណាក៏ដោយក្នុងបរិបត្តិនយោបាយកន្លងទៅនេះគឺគាត់និយាយនៅក្នុងស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងម៉ានីលនៃគណៈបកទាំងគាត់ដូច្នេះកិច្ចព្រមព្រៀងទីក្រុងម៉ានីលគឺជាការចងអ្នកទាំងពីរនឹងឲ្យជាប់គ្នាមិនមែនជាច្បាប់របស់ហ៊ុនសែនទេអានឹងបញ្ជាក់ឲ្យច្បាស់គឺខុសគ្នាបាទរីឯពាក់ព័ន្ធនឹងចំណុចរឿងលោកសំរងស៊ីរឿងសេចក្តីប្រកាសដែលកម្មនុវត្តាតសំទុះមែនកម្មនុវត្តាដែលខាងគណៈបកសង្គ្រោះជាតិខាងភាគីលោកកឹមសុខាមួយចំនួនទៀតដែលបានចេញសេចក្តីបដិសេធអានឹងវាអត់ចម្លែកទេពីព្រោះវាតាំងតពីដើមមកព្រោះពួកខាងហ្នឹងគាត់ជាទូទៅគាត់អត់ច្រើនលោកខាន់សវណ្ណឯងលោកខាន់សវណ្ណដឹងហើយខ្ញុំជឿថាមនុស្សម្នាក់បើខ្ញុំជាលោកខាន់សវណ្ណវិញក្នុងឋានៈខ្ញុំជាជួនរងគ្រោះឧបមាថាខ្ញុំអ្នកគ្រប់គ្រងលោកហ៊ុនសែននៅពេលណាដែលគេចាប់លោកហ៊ុនសែននឹងដាក់ពន្ធនាគារក្នុងឋានៈខ្ញុំដែលស្រឡាញ់លោកហ៊ុនសែនខ្ញុំត្រូវតែរមមជ្ឈបាយសពបែបយ៉ាងដើម្បីទៅជួយលោកហ៊ុនសែនតែបើផ្ទុយទៅវិញពេលដែលគេចាប់លោកហ៊ុនសែនខ្ញុំបែរជាលែងលើមនៅក្នុងបរិបត្តិមួយឧបមាថាបើខ្ញុំជាមនុស្សលែងលើមខ្ញុំអញទៅណាអញ្ចេះណោះអញទៅជួយណាអញ្ចេះណោះអញច្បាស់ហើយអត់ណានយោបាយមិនចំនយោបាយសមរភូមិប្រកួតមិនចំសមរភូមិប្រកួតលោកខាន់សវណ្ណដឹងហើយមានពួកមួយចំនួនដែលលោកខាន់សវណ្ណសរសើរហ្នឹងគឺជាពួកកោស៊ីស្មៅក្នុងអូកោស៊ីស្មៅក្នុងអូអាហ្នឹងវាស៊ីរះសងខាងវាស៊ីខាងអូផ្លូវខាងនេះផងខាងផ្លូវខាងនោះផងដូច្នេះគេអត់ចម្លែកទេប្រជាជនដឹងច្បាស់ណាស់ពួកអ្នកកោស៊ីស្មៅក្នុងអូហ្នឹងដូច្នេះហើយកុំនិយាយថាភាគីខាងណាភាគីខាងណាសំខាន់ឲ្យលោកកឹមសុខាសំខាន់លោកកឹមសុខាទេហើយលោកកឹមសុខានឹងទៀតលោកកឹមសុខាក្តីលោកសំរងស៊ីកាលណាបើអ្នកទាំងពីរនឹងអ្នកណាមួយហ៊ានបើនិយាយថាអូសំរងស៊ីខ្ញុំអត់ធ្វើការជាមួយលោកឯងទៀតទេហេកឹមសុខាខ្ញុំអត់ធ្វើការជាមួយលោកឯងទៀតទេអានឹងគឺអេវ៉ាំងសេរ៉ូលោកហ៊ុនសែនជោគជ័យ 100% មកទល់គ្នាថ្ងៃហ្នឹងសំរងស៊ីនិយាយថាព្រោះសំរងស៊ីមានសិទ្ធិនិយាយកឹមសុខាសំរងស៊ីជាមនុស្សតែមួយកឹមសុខាគាត់អត់ហ៊ាននិយាយកំសខាក៏អធិនិយាយរហូតដល់លោកហ៊ុនសែនដាក់មេធាវី4 5នាក់នៅក្បែរលោកកឹមសខាឲ្យអ្នកនាំពាក្យទាំងអស់ហ្នឹងក្នុងរូបភាពណាក៏ដោយលោកកឹមសខាក៏ដោយអីក៏ដោយបើសិនណាជាលោកកឹមសខាហ៊ានទៅនិយាយលោកកឹមសខាក៏មានបញ្ហាបញ្ហាមិនមែននៅលើហ៊ុនសែនទេបញ្ហានៅលើថាតើប្រជាប្រិយភាពនឹងប្រជាជនតើប្រជាជនគេដើរតាមទៀតដែរឬអត់បញ្ហាវានៅត្រង់ប្រជាជនទេហើយលោកសំរងស៊ីក៏ដូចគ្នាបញ្ហានៅត្រង់លោកសំរងស៊ីបើដើរខុសប្រជាជនអត់គ្រប់ត្រួតបើដើរត្រូវប្រជាជនគាំទ្រគេអត់ខ្វល់ពួកអ្នកនយោបាយកោស៊ីរះសងខាងទេបើសម្រាប់ខ្ញុំវិញណាលោកខាន់សវណ្ណខ្ញុំអត់ខ្វល់ទេបើលោកខាន់សវណ្ណឯងជាពួកខ្ញុំវិញណាលោកខាន់សវណ្ណឯងក៏រិះគន់ពួកនឹងដែរហើយពួកនឹងបើសម្រាប់លោកខាន់សវណ្ណឯងរងថ្ងៃប្រកាសជាតសារពួកនឹងប៉ុន្តែក្នុងចិត្តលោកខាន់សវណ្ណឯងថាអានេះភ្លើចុយម៉ែអានេះប្រកួតខ្វះសម្រភូមិអត់មានសមរភូមិប្រកួតលោកខាន់សវណ្ណឯងច្បាស់លាស់នៅក្នុងការប្រកួតទោះជាយើងជាគូបរិបកកំណត់គ្នាប៉ុន្តែច្បាស់នៅក្នុងសមរភូមិប៉ុន្តែខ្ញុំស្អប់បំផុតអាមនុស្សដែលមិនច្បាស់សមរភូមិហើយប្រជាជនក៏អញ្ចឹងដែរអាហ្នឹងគឺជាចំណុចមួយបាទសូមអរគុណអឺខ្ញុំមិនចង់ស្ដាប់នីតិចាស់ទឹកដាក់គ្នារវាងលោកគួយឯងហើយនឹងខាងពីទីមួយខាងទៀតនៃកំសខាណាណៃខ្ញុំមិនស្បល់ទេពីព្រោះជារឿងសិទ្ធិរបស់តែក្នុងគណៈបកមួយតែអ្វីដែលខ្ញុំចង់សួរចង់សួរអំពីបេះដូងផ្ទាល់ខ្លួនរបស់ប្អូនបាទប្អូនជឿជាក់ប៉ុន្មានភាគរយដែលថាលោកសំរងស៊ីនឹងចូលប្រទេសខ្មែរនាពេលឆាប់ឆាប់ខាងមុខនេះចំពោះបុគ្គលប្អូនតែម្នាក់បានហើយបាទបាទតាប្អូនជឿដែរគឺឬមួយក៏គិតថានេះគឺជាលំបែងនយោបាយកុហករបស់សំរងស៊ីសារជាថ្មីម្ដងទៀតហើយផលបានជាខ្ញុំសួរចាំដោយខ្ញុំបានចាក់ផ្សាយឲ្យបងប្អូនក៏ដូចជាលោកគួយបានស្ដាប់ដែរអ្វីដែលជាការបដិញ្ញាចិត្តអ្វីដែលជាការស្រែកបំពងម្ដងពីរដងជា3ដងរបស់លោកសំរងស៊ីចង់ចូលសពរហូតតាំងពី2015រហូតមកដល់2017ឥឡូវនេះ2019បាទស្រ័យទៀតអញ្ចឹងខ្ញុំចង់សួរបងអូនថាតើបងអូនជឿដែរទេពីពួកគាត់ធ្លាប់កុហកវា2ដងមកហើយឥឡូវនេះលើកទី3ខ្ញុំស
ម្រាប់ពួកខ្ញុំនឹកចាំខ្ញុំជំរាបតាមក្រោយថាតើគួរជឿឬមិនគួរជឿក៏ប៉ុន្តែក្នុងនាមប្អូនជាអ្នកជឿជាក់គិតថាសម្ដីរបស់លោកប្រធានស្ដីទីសំយ៉ាងស៊ីដាច់ខាតមិនគួរណាស្ដោះឲ្យលេបវិញឡើយយ៉ាងតើប្អូនជឿជាក់ដែរទេប្រហែលជា100ដែរទៅបាទអឺចំពោះសំណួរនេះខ្ញុំសម្រាប់បុគ្គលខ្ញុំខ្ញុំនយោបាយខ្ញុំអត់និយាយពីរឿងជឿឬមិនជឿទេខ្ញុំនិយាយអំពីភាពក្លាហាននិងសកម្មភាពនយោបាយច្រើនជាងខ្ញុំអត់និយាយពីជំនឿទេពីព្រោះនយោបាយដូចខ្ញុំនិយាយចឹងវាមានន័យថាមិនមែន1បូក1ស្មើ2ទេលោកហ៊ុនសែនក៏មិនមែន1បូក1ស្មើ2ដែរពិតណាស់ថាគាត់ពេលខ្លះគាត់និយាយអាក្រក់ប៉ុន្តែដល់ពេលគាត់ត្រូវល្អគាត់ល្អវិញឥឡូវហ្នឹងជឿណាគាត់ថាតឹងតឹងតឹងពេលគាត់ពធុគាត់ពធុព្រាមដូច្នេះខ្ញុំអត់និយាយពីជំនឿថាទៅឬមិនទៅប៉ុន្តែជាគោលការណ៍ជាគោលការណ៍នៃនយោបាយគឺចាំពេចត្រូវតែដាក់ហើយដាក់វាស៊ីសងថាតើលោកហ៊ុនសែនព្រមទទួលដែរឬអត់ពីព្រោះរឿងនេះវាពាក់ព័ន្ធជាមួយនឹងថាតើលោកហ៊ុនសែនព្រមទទួលដែរឬអត់ពីព្រោះពេលគេទៅលោកសំរងស៊ីទៅហ្នឹងដាក់សុំកាត់បន្តិចណាខ្ញុំបានឃើញជំហររបស់អ្នកនាំពាក្យនៃគណៈបកប្រជាជនក៏ដូចជាអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលបានប្រកាសភ្លាមភ្លាមក្នុងថ្ងៃនេះហើយថាលោកហ៊ុនសែនអត់មានបានហាមឃាត់លោកសំរងស៊ីទេបាទគ្រាន់តែប្រកាសថាលោកនឹងធ្វើបដិសន្តារកិច្ចដោយបៃខ្នោះតាមស្តង់ដារអាមេរិកក៏ប្រាំចឹងតែរឿងហាមឃាត់មិនហាមឃាត់ទេគាត់ទួលខ្ញុំប្រើពាក្យថាបដិសន្តារកិច្ចដោយខ្នោះដៃតាមស្តង់ដារអាមេរិកសម្ដីនេះក៏បានបង្ហើចេញពីក្រអូមាត់របស់លោកហ៊ុនសែនកាលពីថ្ងៃមុនតែចាកុំបើកអាផ្លូវស្នូបើកនេះតាមក្រោយគេទៅយឺតយឺតទៅអាផ្លូវចុះភ្នំចឹងក៏មិនអសុំសូរីអសុំទោសបាទសុំទោសបាទសុំជិះនេះគឺជាអ្វីដែលចង់ជម្រាបបងប្អូនថាដែលបងប្អូនសួរតាមមិញហ្នឹងថាវាសំខាន់ទៅលើតើលោកហ៊ុនសែនទទួលឬមិនទទួលអញ្ចឹងខ្ញុំចង់ជម្រាបបងប្អូនបន្តិចគឺលោកហ៊ុនសែនព្រមទទួល 100% លោកបានប្រើដាក់ថាបដិសន្តារកិច្ចទទួលលោកសំរងស៊ីដោយខ្នោះដៃវាយតាមស្តង់ដារអាមេរិកគឺមែនវាយទៅមុខគឺវាយទៅនេះគឺជាសម្ដីរបស់លោករដ្ឋមន្ត្រីបាទអូនយល់ដូចមិនតែបូនគិតថាលោកសំរងស៊ីហ៊ានមកចូលគុកតែអត់និយាយជាវិញឆាប់ចប់បាទពួកឥឡូវខែរដ្ឋាភិបាលលោកថាទទួលស្វាគមន៍ 100% អត់បាត់ទេអត់ហាក់ជួយជើញមកចោះតែខ្នោះដៃហើយចូលគុកបាទអញ្ចឹងបាទតាមយើងជាប្រជាពលរដ្ឋខ្មែរយើងចាំសួរថាក្នុងនាមលោកតើលោកជឿជាក់លើសេចក្តីក្លាហានរបស់លោកសំរងស៊ីដែរឬទេទៀនជប់គាត់ទៅទៅគាត់ទៅខ្ញុំក៏ទៅដែរទៅជួបលោកឡុងទៅជួបលោកខាន់សវណ្ណទាំងអស់គ្នាគាត់ទៅពីព្រោះអញ្ចេះលោកខាន់សវណ្ណដោយសារខ្ញុំបញ្ជាក់អញ្ចឹងណាអឺពីព្រោះអឺស្មារតីនៃមហាអឺនៃសេចក្តីប្រកាសរួមរបស់គណៈកម្មការអចិន្ត្រៃយ៍ដែលមាន15រូបលើ24ទាំងផ្ទេសិតទាំងផ្ទេសិតទាំងបានមកទាំងមិនបានមកទាំងផ្ទេសិតអឺ15លើ24សេចក្តីសម្រាប់ជាគោលការណ៍ហ្នឹងគឺជាចេតនាទៅឯងបើយើងនិយាយឲ្យចំទៅមិនបាញ់និយាយរឿងថាទៅឬមិនទៅទេពីព្រោះការលើកគោលការណ៍ហ្នឹងគឺជាការលើកគោលការណ៍ទៅតែម្ដងបាទទៅតែម្ដងទៅឲ្យលោកហ៊ុនសែនចាប់បាទគឺតែប៉ុណ្្នឹងបាទអញ្ចឹងអរគុណហើយបាទសូមអរគុណតែប៉ុណ្្នឹងទេបាទអរគុណអរគុណច្រើនខ្ញុំនៅតាមផ្លូវហើយស្នូផងខ្ញុំសូមជម្រាបលាប៉ុណ្្នឹងចាស់ហើយសូមអរគុណអរគុណលោកខាន់សវណ្ណមែនតើដែលបានឲ្យចូលរួមខ្ញុំអត់ខ្វល់ពីមិត្តភ័ក្ដិលោកខាន់សវណ្ណជេរមិនហិសំខាន់លោកខាន់សវណ្ណ
បាទអរគុណនៃការជជែកគ្នានៅថ្ងៃនេះហើយជូនពរឲ្យលោកខាន់សវណ្ណនិងបងប្អូនទាំងអស់ជួបប្រទេសតែសំណាងល្អសុខភាពល្អហើយយើងនាំគ្នាគិតគូរពីប្រយោជន៍ប្រទេសជាតិយើងខ្លះផងបាទសូមអរគុណបាទសូមជម្រាបលាបាទបាទអរគុណលោកឡុងបាទប្រិមិត្តថ្ងៃនេះយើងមានភ្ញៀវពិសេសយើងបានអន្តរស្នើសុំលោកឡុងជាច្រើនដងមកហើយក៏ប៉ុន្តែគាត់ថាគាត់អត់មានពេលទេដោយសារតែម៉ោងដែលយើងចេញ live នេះគាត់រវល់ធ្វើការងារតែម្ដងនេះដោយសារតែគាត់ធ្វើអញ្ចឹងឥឡូវនេះគឺគាត់កំពុងតែធ្វើដំណើរវិលត្រឡប់ទៅខេត្តរបស់គាត់វិញទៅផ្ទះគាត់វិញទៅគាត់មានពេលនិយាយនោះអូខេអញ្ចឹងយើងក៏ស្វាគមន៍ចំណុចនេះយើងចង់បន្តបន្តិចខ្ញុំមិនអាចតន់ជឿជាក់ថាលោកសំរងស៊ីហ៊ានឬមួយក៏មិនហ៊ានទេតែអ្វីដែលយើងគួរចងចាំបានគប្បីយើងបិទភ្នែកស្រមៃទៅអនាគតកាលនេះពេលដល់ផ្លៃខាងមុខនេះបើសិនជាលោកសំរងស៊ីសម្រេចចិត្តចូលប្រទេសមែននោះប្រហែលជាមិនមែនមកតែម្នាក់ឯងឬក៏ពីអ្នកប្តីប្រពន្ធគាត់ទេគាត់នឹងប្រមូលសកម្មជនរបស់គាត់ពីកៅសកមកយ៉ាងច្រើនតែមិនដឹងប្រមាណនេះសង្ឃឹមថាយ៉ាងច្រើនឥឡូវរហូតដល់សំបីថាអ្នកគ្រប់គ្រងកំប៉ិចកំប៉ុកធនលោកលោកនេះក៏គាត់ថាគាត់មកដែរគាត់មកគាត់ហែហោមជាមួយនឹងលោកសំយ៉ាងស៊ីដែរអូខេអញ្ចឹងយើងឃើញថាបប្រតិបត្តិនេះនឹងមានភាពកកឹកកក្រេងអូខេតែខ្ញុំគិតថាអ្នកដែលគួរខ្នោះដៃប្រហែលជាមានតែលោកសំយ៉ាងស៊ីម្នាក់ទេនេះមួយទី2យើងនឹងមើលឃើញទស្សនវិជ្ជានេះដូចម្លេចដែរទៅយោងតាមការប្រកបប្រកាសរបស់អេងឆៃអៀងជាសាធារណៈអេងឆៃអៀងនឹងរៀបចំគណៈប្រតិភូមួយដែលដឹកនាំដោយសំរងស៊ីជីយុនហោះមកស្រុកខ្មែរតែមុននឹងមកគេរៀបចំអីខ្លះឥឡូវសូមស្ដាប់អំពីយន្តការយុទ្ធសាស្ត្រយុទ្ធវិធីរបស់អេងចៃអៀងបន្តិចតើគាត់ធ្វើអីគេខ្លះមុននឹងមកនេះទីទាំងបងប្អូននៅក្នុងស្រុកគឺទី1គឺយើងបង្កើតក្រុមការងារដើម្បីរៀបចំកម្លាំងទទួលដំណើរវិលត្រឡប់ទៅកម្ពុជារបស់លោកជិនសំរងស៊ីគឺយើងចាប់កម្លាំងជាស្ដែងទី2គឺយើងពង្រឹងសកម្មភាពការទូតថែទៀតទី3គឺយើងពង្រឹងហើយនឹងពង្រឹងកម្មការផ្សព្វផ្សាយព័ត៌មានឲ្យបានកាន់តែខ្លាំងជួយវិញបញ្ហានានាដែលបកបកកើតឡើងរបស់ក្រុមហ៊ុនសែនព្រោះឥឡូវនេះគេថាលោកហ៊ុនសែនគាត់កំពុងយកគណៈបក្សប្រជាជាតិនិងកំពុងយកជាប្រជាខ្មែរធ្វើជាចំណាក់ខ្មាំងនយោបាយនៅខាងនយោបាយអញ្ចឹងយើងតែងតែផ្សព្វផ្សាយព័ត៌មានទាំងអស់ដើម្បីឲ្យប្រជាពលរដ្ឋប្រជាកសិករជាផ្សេងតែកំពុងរងគ្រោះដោយសារតែភាពកក្លឿនរបស់លោកហ៊ុនសែនធ្វើឲ្យសហគមន៍អឺរ៉ុបបានដាក់ពន្ធលើអង្គរក្នុងចិត្តតែក៏ពិតសហគមន៍អឺរ៉ុបនៅជួលមុខរបស់លោកហ៊ុនសែនទេអ្វីដែលសំខាន់ដែលគេដាក់ពន្ធនឹងវាមិនមែនជាការពិតវាមិនមែនជាការស្នើឡើងដោយប្រទេសអ៊ីតាលីទេប៉ុន្តែគេទុកមុខងាត់ឲ្យលោកហ៊ុនសែនអញ្ចឹងគេឈានមុននឹងគេតក APA នឹងគេបានដាក់ពន្ធទៅលើអង្គរកម្ពុជាអញ្ចឹងចំណុចនេះគឺសូមបងប្អូនកសិករទាំងអស់ដែលរងគ្រោះដោយសាររឿងនេះគឺត្រូវតែងើបឡើងឈានតតាំងជាជាមួយនឹងប្រព័ន្ធរបស់ខ្សែព្រោះបើសិនយើងទាំងអស់គ្នានៅស្ងៀមគឺយើងកាន់តែរងគ្រោះធ្ងន់ធ្ងរឡើងទៀតឯបងប្អូនកម្មករឥឡូវនេះមិនតាំងដល់ទីព្រោះថាABA គេមិនទាន់បានជួជាផ្លូវការអញ្ចឹងសូមឲ្យគេជួទាន់សូមឲ្យបងប្អូនកម្មកោកម្មការនេះទាំងអស់ត្រូវតែមានសេចក្តីហានងើបឡើងដើម្បីតស៊ូដើម្បីទាមទារឲ្យរបបរដ្ឋសែនត្រូវតែស្ដារប្រជាធិបតេយ្យត្រូវតែដោះលែង
េងលោកហ៊ុនសុខាហ្នឹងគឺជាកិច្ចការដែលយើងត្រូវតែបរិងការប្រព័ន្ធសុខស្ងាត់របស់យើងហើយដើម្បីឲ្យប្រព័ន្ធជួយរួមរបស់យើងការងារមួយទៀតគឺយើងនឹងឲ្យមានការទំនាក់ទំនងជាមួយនឹងអ្នកវិទ្យាសាស្ត្រដើម្បីរួមកម្លាំងគ្នាជាមួយគណៈបកសុខាជាតិធ្វើយ៉ាងណាដើម្បីមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាជាវិជ្ជមាននៅឆ្នាំ2019នេះហើយនឹងចំណុចចុងក្រោយមួយទៀតគឺយើងរៀបចំថវិកាថវិកាសម្រាប់ការពលចូលទៅប្រទេសកម្ពុជារបស់លោកវិទ្យាសំស៊ីអាយ៉ាហើយយើងបានបែងចែកការងារនឹងទៅតាមអ្នកដែលទទួលខុសត្រូវសម្រាប់ធនធានមួយមួយអញ្ចឹងខ្ញុំសូមជម្រាបជូនបងប្អូនប្រណិតអំពីលទ្ធផលនៃកិច្ចជុំគណៈកម្មការចិនត្រៃនៅថ្ងៃនេះហើយយើងនឹងមានចេញជាសេចក្តីប្រកាសព័ត៌មានជាអ្នកតបយើងឃើញថាម្ដងនេះអាក្អូនអេងជាអៀងបដូរចំហោហើយអាក្អូនអេងជាអៀងប្រហែលជាភ្លេចសម្ដីតាកញ្ចាស់ខណ្ឌសវណ្ណនេះកាលពីលើកមុនហើយអំឡុងពេលដែលសំរងស៊ីសំភារជាមួយនឹងអាស៊ីសេរីថាចូលស្រុកថាចូលស្រុកណាពេលនោះអង្គប្រុសប្រាយរបស់យើងបានវាយតម្លៃបានវិភាគយ៉ាងច្បាស់អំពីសភាពការបើសិនជាសំរងស៊ីចូលស្រុកកាលនោះរឿងអីវាត្រូវកើតឡើងមុនបោះឆ្នោត2017ដល់18ឯណោះពេលនោះខ្ញុំបានវិភាគឃើញថាបើសិនជាសំរងស៊ីចូលស្រុកអញ្ចឹងគណៈបក្សសង្គ្រោះជាតិនឹងធ្វើការប្រម៉ែប្រមូលសកម្មជនគ្រប់គ្រងលោកសំរងស៊ីឲ្យមកស្កិចស្កាស់ពេញពលានយន្តហោះដើម្បីទប់ទល់ជាមួយនឹងសមត្ថកិច្ចពេលនោះបើសិនជាវាមានភាពចលាចលអ្នករងគ្រោះពិតប្រាកដគឺប្រជាពលរដ្ឋដែលហែហមគ្នាទៅទទួលសំរងស៊ីហើយទៅរារាំងមិនឲ្យសមត្ថកិច្ចវាយខ្លោះសំរងស៊ីដាក់គុកនេះមួយទី2ខ្ញុំបានវិភាគឃើញថាដាច់ខាតសមត្ថកិច្ចនឹងប្រើប្រាស់គ្រប់វិធីទាំងអស់ដើម្បីបៃខ្នោះសំរងស៊ីយកទៅញាត់គុកតាមសាលដីការបស់តុលាការពេលដែលសំរងស៊ីចាប់ផ្ដើមចូលគុកព្រឹបផែនការរបស់សង្គ្រោះជាតិគឺនឹងញុកញង់ឲ្យប្រជាពលរដ្ឋដែលគ្រប់គ្រងលោកសំរងស៊ីទាំងអាម៉ាម៉ានងើបឡើងធ្វើបាតកម្មជារៀងរាល់ថ្ងៃដូច្នោះសភាពការប្រទេសជាតិនឹងវឹកវរអញ្ចឹងពេលដែលប្រទេសជាតិវឹកវរមុនពេលបោះឆ្នោតវាអាចខ្ញុំប្រើពាក្យពេលនោះប្រទេសជាតិនេះនឹងប្រឈមមុខទី1ដោយសារតែគណៈបក្សសង្គ្រោះជាតិជាអ្នកបង្កឲ្យមានភាពអនាធិបតេយ្យនៅក្នុងប្រទេសមានភាពចលាចលនៅក្នុងប្រទេសដូច្នេះតាមច្បាប់គណៈបកនយោបាយគណៈបកសង្គ្រោះជាតិនឹងត្រូវគេរំលាយចោលអានោះខ្ញុំលើកថាអញ្ចឹងទី2បើសិនជាគេមិនរំលាយចោលទេកោជបនឹងត្រូវប្រកាសពន្យាពេលបោះឆ្នោតឆ្នាំ2018គេអត់បោះកាលនោះខ្ញុំបានវិភាគទៅឃើញអញ្ចឹងអាក្អូនអេងជាអៀងនេះស្ដាប់អង្គប្រុសប្រាយរបស់យើងរួចហើយគាត់ក៏មានយោបល់ថាបើលោកប្រធានអញ្ជើញចូលក្នុងស្រុកខ្មែរហើយគណៈបកសង្គ្រោះជាតិនឹងទៅរលាយឬក៏នឹងមានការពន្យាពេលបោះឆ្នោតឆ្នាំ2018ដូច្នេះកប3លោកប្រធានកំចូលអីនេះគឺជាការបង្ហោះសារចេញពីភេករបស់អេងឆៃអៀងមែនបានន័យថាអេងឆៃអៀងស្ដាប់តាសវណ្ណនេះជារៀងរហូតឥឡូវថ្ងៃនេះបងឯងស្ដាប់ខ្ញុំទៀតណាពេលនោះសំរងស៊ីក៏សម្រេចចិត្តមិនចូលហើយក៏វាអូបលាយសភាពការនយោបាយនឹងរហូតមកទល់ថ្ងៃនេះទៅឥឡូវថ្ងៃនេះសារជាថ្មីម្ដងទៀតហើយ
សំរងស៊ីប្រាជ្ញាចិត្តថាមកឥឡូវអង្គប្រុកប្រាយរបស់យើងសុំទីដំណើរនេះទួយតទៅសុំទីម្ដងទៀតគឺសំរងស៊ីបានសម្រេចចិត្តចូលគុកហើយកន្លងមកយើងបានផ្ដល់ជំរឿស2ឲ្យសំរងស៊ីបងប្អូនអាចនៅចង់ចាំបានថាលោកសំរងស៊ីគួរស្ដាប់អង្គប្រុកប្រាយយើងយើងបាននិយាយថាម៉េចយើងថាគប់3សំរងស៊ីត្រូវតែចូលស្រុកដើម្បីធ្វើខ្លួនឲ្យទៅជាអ្នកក្លាហានដើម្បីស្ដារកិត្តិយសនុភាពរបស់បុគ្គលសំរងស៊ីដែលបានដួលរលំបាត់ទៅនេះទី1ជំរឿនទី1របស់សំរងស៊ីគួរតែជ្រើសរើសយកផ្ទុយមកវិញបើសិនជាលោកសំរងស៊ីមិនជ្រើសរើសយកការចូលស្រុកទេវាសនានយោបាយរបស់លោកសំរងស៊ីលើតុលបែងនយោបាយស្រុកខ្មែរគឺចប់អញ្ចឹងយើងផ្ដល់ជំរឿនឲ្យ2ជូនលោកសំរងស៊ីឥឡូវនេះបងប្អូនប្រជាពលរដ្ឋខ្មែរបានឃើញហើយថាលោកសំរងស៊ីបានសម្រេចចិត្តយកផ្លូវចូលស្រុកការជ្រើសរើសយកផ្លូវចូលស្រុករបស់លោកសំរងស៊ីគឺជាការសម្រេចចិត្តមួយដើម្បីស្ដារប្រជាប្រិយភាពរបស់គាត់ដែលបានបាក់ស្រឹបទាំងលើឆាកអន្តរជាតិទាំងលើឆាកជាតិចំណុចនេះបងប្អូនស្ដាប់តរតែទេចឹងវាអាចខ្ញុំប្រាប់ពាក្យថាវាអាចមិនមែនថាមិនអាចទេពីព្រោះយើងបាននិយាយហើយថាបើសិនជាសំរងស៊ីមិនចូលស្រុកទេជីវិតនយោបាយរបស់សំរងស៊ីគឺសូន្យទី2គប្បីសំរងស៊ីត្រូវតែចូលស្រុកតាំងខ្លួនជាអ្នកក្លាហានធ្វើឲ្យដូចអង្សានសុជីធ្វើឲ្យដូចកឹមសុខាអញ្ចឹងវិធីដ៏ល្អបំផុតសម្រាប់សំរងស៊ីគឺត្រូវតែទ្រាំជាប់គុកសិនទៅដូច្នេះក្នុងនាមយើងគ្រាន់តែជាអ្នកតាមដាននយោបាយក៏ដូចជាបងប្អូនទាំងអស់គ្នាយើងរងចាំមើលថាតើមានអ្នកណាខ្លះដែលស្ម័គ្រចិត្តហែហមលោកសំរងស៊ីមកទី2តើមានមន្ត្រីអន្តរជាតិណាដែលស្ម័គ្រចិត្តហែហមលោកសំរងស៊ីមកឧទាហរណ៍ថាមន្ត្រីសិទ្ធិមនុស្សឬក៏មន្ត្រីអង្គការសហប្រជាជាតិឬមួយក៏លោកទូតប្រទេសនេះប្រទេសនោះដែលនឹងអមដំណើរសំរងស៊ីលើយន្តហោះមកដែរឬទេពីព្រោះអ្វីដែលឯងជាអៀននិយាយបាញ់មិញវាមានអាចចំណុចមួយខាងដើមគាត់ថាគាត់នឹងពង្រឹងលើវិស័យការទូតគឺសំដៅអាកន្លែងទាំងឯងវានឹងអាចចេញច្រកនឹងក្រែងលោសមត្ថកិច្ចក្រែងលោរដ្ឋាភិបាលទីក្រុងភ្នំពេញមិនហ៊ានចាប់សំរងស៊ីដោយសារខ្លាចអំណាចនៃអ្នកហែហមនោះមកជាបរទេសនេះគឺជាការគិតរបស់សំរងស៊ីទំនងជាទៅច្រកនំឃើញទេបងប្អូនប៉ុន្តែខ្ញុំរំពឹងឃើញថាទោះជាសំរងស៊ីប្រើល្បិចយ៉ាងណាប្រើវិធីយ៉ាងណាក៏នៅតែគុកដែរខ្ញុំគិតថាអញ្ចឹងបងប្អូនឯកភាពដែរអត់បារិរដ្ឋភិបាលខ្វះសេចក្តីក្លាហានមិនចាប់សំរងស៊ីញាត់គុកនោះបង្ហាញអំពីភាពទន់ខ្សោយនៃសមត្ថកិច្ចនិងភាពទន់ខ្សោយនៃនីតិរដ្ឋរបស់កម្ពុជាអញ្ចឹងក៏បីត្រូវតែចាប់ហើយចាប់គិតទៀតច្បាប់គឺត្រូវតែច្បាប់ដំណោះស្រាយនយោបាយនឹងឈានទៅដំណាក់កាលមួយជំហានទៀតនេះគឺជាការគិតរបស់អង្គប្រជាយើង
rương ao xong đằng xí mình chọc cúc trong kết tha từ tại môi phía rồi mình bàn phòng xong bây giờ lúc xong đằng xí luôn ai lúc có bán sản bạch chất tha anh trở tại chọc cúc hai bao mình chọc cúc tế sao ta chỉ vất vô bay rồi bà con mình rồi lại ok bọn bọn vô thà ở vây đại dương lướt lang chẳng bà màn đi tùm đốn đại ọt dương nâng rung trăm mưu vì vô dương chỉ nét ăn côi mưu kì lốt để lưu chạm vô bài dân dương còn tài chế bây mất chế tu sinh kì chân trăm mưu mưu thà ta nhận vô bài dục máy kì lốt rồi băm ấy khá kì nhẹ bọt ấy khá ok khi ông sẵn khâm thập chẳng chóc lấy mật vinh ngay đi dương xong mình chọc trong phần này đòi xa tài dương trời chung bẹt bật thiên là bọn mũi tục thầy sẽ ai bị rương quanh nhà há cá tục tôl chữ môi nắng ở rộng dương miếng bật thiên là bọt trời này gì dương miếng bật thiên là bọt trời lương dân bọt rộng bài khi nha chung vinh tầm đá tu sử nạc cách là bọt luôn giữa rằm trời tới sọc chân tại cọp chuôn dương miếng nhiều dân vừa ở trong bật thiên là bọt dương có ô bình lại tờ rương vô bài xót tại mà đó ạ con nà chồng bùa bong bồn bây mật á đại lộ bán cho rùm tăng phải đám tí rồi hốt vào chọc thằng ngày đi dương cả sông thay ở nọ côn đò ôn rọt thá cả đôi chỉ sông thay ở nọ côn đò lục lóng đã bán cho rùm sai toàn chỉ mỗi đồng ăn pro prai cho bà dương dương sẵn không thà ngày cầu dương nâng anh chơi son đà ra mũi tiệt bà sân chỉ son đà ra miên sẽ cái đây là han đôi à con lòng sông pram nhau từ son đà ra cọp bay là han đôi à con lòng lòng ai bất chỉ lỗi khi nhóm bang sân giả thạc khi nhóm nâng tổ tuôn bọn ôn mình tha cả nạc bạn vô bài nà tì nế tí ăn phục bài thì bà dương nâng tổ tuôn đòi sẽ cái đây thay thân nâu bài nì dương khuyên biết chê bà mát khía điên thơm mẹ khía tha chê à nì à nụ sẽ tì ăn phục bài thì bà dương nâng vơ ở căn vị thi ăn phục bài nì khai tờ chê vê tì ca mô ha chun đòi mình bà cánh nâng nê can vô bài và bài lời dương cứ chẳng ok hãy nâng đi tiên cho